ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូមួយនេះហើយវីដេអូមួយនេះដែរគឺជាដំណើរកំសាន្តរបស់ខ្ញុំបាទជាមួយនឹងក្រុមគ្រួសារម៉ែនិងប៉ាពូមីងបងប្អូនរបស់ខ្ញុំបាទមកខេត្តមណ្ឌលគិរីនៅឯទឹកជ្រោះអ៊ូស្រាហើយនេះគឺជាសកម្មភាពដែលយើងធ្វើដំណើរទៅកាន់ទឹកជ្រោះអ៊ូស្រានៅខេត្តមណ្ឌលគិរីយើងនឹងឯងហើយបងប្អូននៅទីនោះគឺមានលក់នំណែច្រើនមែនតើឯ បងប្អូនជួនជាតិភាគតិចគាត់លក់ថ្នាំលក់អីចឹងណាលក់ថ្នាំខ្មែរថ្នាំបុរាណនិងមានលក់ក្លោកលក់ផ្លែឈើលក់អីច្រើនមែនតើហើយនេះយើងធ្វើដំណើរទៅដល់កន្លែងចដាចុះទៅហ្នឹងគឺខ្ញុំកាត់ខ្លីៗគឺជាឈុតហាយឡាយដំបូងអីចឹងណាបើអ្នកទាំងអស់គ្នាចង់មើលវីដេអូពេញថាសកម្មភាពនៅក្នុងវីដេអូហ្នឹងមានអីគេខ្លះហើយឃើញបងប្រុសម្នាក់នេះកាន់ចេកទៅគឺធំធំល្អមែនតើហើយខ្ញុំដើរមើលឃើញក្លោកគេហ្នឹងគឺលើកមើលលើកបង
តែងជនជាតិភាគតិចហ្នឹងគឺស្រស់ស្អាតមែនទែនខ្ញុំអត់មានពេលគ្រប់គ្រាន់ចឹងអត់បានតែងហើយឥឡូវនេះគឺមកដល់ផ្លូវធ្វើដំណើរចូលដល់វីដេអូ vlog ជាងទាំងមូលហើយគឺខ្ញុំធ្វើដំណើរទៅដល់ជិះឡានឈ្នួលជួលគាត់ប្រហែលថ្ងៃជួលគាត់ទៅលេងមណ្ឌលគិរីរតនគិរីព្រះវិហារហើយនិងសៀមរាបកាលហ្នឹងវីដេអូហ្នឹងគឺយូរដែរកាលដូចទៅឆ្លងឆ្នាំអីឆ្លងឆ្នាំឬក៏ខែ2ឬខែ3នេះវីដេអូហ្នឹងយូរហើយខ្ញុំទំបានទំនេរកាត់ផុងអញ្ចឹងណាព្រោះទំមើលវីដេអូចាស់ចាស់ទៅនឹកអាលឹកនុសាវរីយ៍ការទៅលេងមណ្ឌលគិរីហើយណាមួយទៀតទុកក្នុងទូរស័ព្ទវា full spec full អីអញ្ចឹងទៅក៏អាចនឹងកាត់វីដេអូហ្នឹងហើយផុសទៅក្នុងអ៊ីនធឺណិតទុកទៅដើម្បីមើលអនុសាវរីយ៍នៅថ្ងៃក្រោយហើយយើងលុបចេញទៅថតអាថ្មីថ្មីអញ្ចឹងទៅអានេះយើងធ្វើដំណើរមកដល់កន្លែងចូលទៅមើលទឹកជ្រោះហ្នឹងហើយបាទទៅតាមផ្លូវហើយនេះគឺថតរូបថតអីស្បធ្វើដូចនេះអញ្ចឹងមុខអាក្រក់តែពាក់វ៉ែនតាពាក់អីទៅបាំងឃើញស្អាតតែណាមានអីឥឡូវនេះធ្វើដំណើរទៅហើយយើងធ្វើដំណើរទៅមុននឹងទៅដល់ទឹកជ្រោះអ៊ូស្រាហ្នឹងយើងត្រូវធ្វើដំណើរដូចជាទិញសំបុត្រដែរនេះម្នាក់មកហ្នឹងផ្លេចបាត់ហើយតែដឹងតែឲ្យកន្លែងនេះផ្លូវចូលហ្នឹងឲ្យម៉ែគាត់ឃើញប្រសងគាត់គៀសបច្ច័យគៀសអីហ្នឹងក៏ឈប់ចូលរួមជាសទ្ធាបច្ច័យតិចតួចចូលដើម្បីកសាងនៅកន្លែងហ្នឹងនឹងវត្តអារាមនៅកន្លែងហ្នឹងអត់សូវស្គាល់ដឹងថាវត្តនៅកន្លែងណាអីកន្លែងណាប៉ុន្តែមានឃើញការគៀសបច្ច័យពីប្រសងអញ្ចឹងក៏ចូលរួមតិចតួចតាមសទ្ធាទៅហើយនេះខ្ញុំថតម៉ែឲ្យខ្ញុំបងប្អូនខ្ញុំអញ្ចឹងណាហើយនេះយើងធ្វើដំណើរទៅទៀតហើយបន្ទាប់ពីយើងចូលបច្ច័យមួយចំនួនក៏យើងធ្វើដំណើរទៅមើលទឹកជ្រោះអញ្ចឹងណាហើយនៅខាងមុខផ្លូវនេះក៏ហៅម៉ែប្អូនហើយនឹងបងប្អូនដែលទៅជាមួយនឹងសែលហ្វីតែក្លាប់ចេះមកដើម្បីសែលហ្វីជាប់ទាំងអស់គ្នាអញ្ចឹងណាហើយថ្ងៃនេះដែរគឺពាក់ឈុតខ្មៅឈុតអីណាលក្ខណៈបែបអត់មានរៀងទុកទេពាក់មកឈុតស្រៀងស្រៀងគ្នាមកបែបទៅហើយនេះគឺថតរូបថតអីហើយ1 2 3ហៅទៅកងឡានហើយថតរូបទៀតឥឡូវនេះយើងធ្វើដំណើរចូលដល់ហើយអ្នកឃើញមានពាក្យផ្លាក់សូមស្វាគមន៍ហ្នឹងយើងក៏ធ្វើដំណើរទាំងអស់គ្នាចូលទៅកន្លែងនេះដូចជាច្រកដែលគេលក់សំបុត្រទៅហើយនេះប្រមាណនេះខ្ញុំអត់ច្បាស់ដែរតាំងតែនិយាយទៅទិញសំបុត្រទាំងហ្នឹងហើយមានជនជាតិបរទេសមានជនជាតិអីមកលេងច្រើនមែនតើព្រោះនេះជាតំបន់ធម្មជាតិអញ្ចឹងគេមកលេងកំសាន្តច្រើនមែនតើហើយនេះគឺយើងទិញសំបុត្រទិញអីហើយយើងដើរចូលដើរចូលកន្លែងណាកន្លែងណីព្រោះទឹកទី1ដែរជាទៅតាមគេតាមឯងអញ្ចឹងណាហើយនេះយើងមកដល់មាត់ច្រកចូលផ្លូវហ្នឹងគឺមានដាក់ផ្លាកមួយយ៉ាងធំគឺស្រាផាសិនមណ្ឌលគិរីអញ្ចឹងណាហើយអ្នកលក់ដ៏ស្រស់ស្អាតហ្នឹងបានហៅខ្ញុំទៅភ្លក់ស្រាផាសិនហ្នឹងប៉ុន្តែខ្ញុំមិនទាន់ភ្លក់ហើយខ្ញុំប្រាប់គាត់ថាចាំមកវិញចាំភ្លក់ព្រោះថាបំណងចង់ទៅឃើញទឹកជ្រោះមួយស្រាមុនគេហើយនៅខាងនេះគឺមានលក់ទឹកថ្មលក់អីដែលជាអនុស្សាវរីយ៍សម្រាប់នៅកន្លែងទឹកជ្រោះប៊ូស្រាមានលក់កៅអៅជនជាតិភាគតិចភ្នងមានអីចឹងទៅហើយមានភ្នៅយើងជួយទិញច្រើនក៏ក៏ដែរប៉ុន្តែខ្ញុំអត់ទាន់ទិញខ្ញុំចាំមកវិញចាំទិញព្រោះថាយើងទៅលេងទឹកជ្រោះសិនចាំមកវិញចាំទិញទៅផ្ទះផ្ញើអ្នកផ្ទះឬក៏ទុកជាអនុស្សាវរីយ៍ហ្នឹងតែហើយនេះគឺអ្នកទិញគាត់ហៅខ្ញុំទិញច្រើនមែនតើព្រោះថាយើងអត់សូវមានភ្នៅទៅច្រើនដែរអញ្ចឹងណាគាត់ឲ្យជួយទិញដើម្បីជួយគ្រប់គ្រងផលិតផលនៅតំបន់ហ្នឹងជួយអ្នកនៅតំបន់ហ្នឹងឲ្យមានជីវភាពប្រសើរអញ្ចឹងទៅព្រោះស្ងាត់ភ្នៅគាត់លក់ក៏អត់សូវដាច់ដែរអញ្ចឹងមកវិញខ្ញុំនឹងជួយទិញពួកគាត់ហើយខ្ញុំនេះខ្ញុំថតបដាថាចង់បង្ហាញដល់អ្នកគ្នាថានៅកន្លែងហ្នឹងមានលក់ស្អីគេខ្លះអញ្ចឹងណា
ហើយបំណងនឹងថាទៅមួយទឹកជ្រោះប៊ូស្រាអញ្ចឹងក៏បញ្ញាបញ្ញាទៅក៏ថតទិញទីតាមផ្លូវនឹងទេហើយនេះមានថ្មមានអីដែលគេយកមកដូចនៅមណ្ឌលគិរីគឺមានតែ3ត្បូងឬ3ថ្មឯដែរអញ្ចឹងណាមានរ៉ែមានអីច្រើនអញ្ចឹងគេយកមកនៅកតិចរ៉ែតិចតិចហ្នឹងមកលក់យកមកដាក់ធ្វើវត្ថុអនុស្សាវរីយ៍នៅកន្លែងហ្នឹងហើយមានកងដៃខ្សែដៃអីគេអញ្ចឹងទៅក៏អាចសម្លៀកបំពាក់ច្រើនមែនតែនប៉ុន្តែវិញអ្នកនរគ្នាបានដឹងពីខាងត្បូងថានិយាយអញ្ចឹងគឺថាចាំមកវិញតែមិនទិញប៉ុន្តែចាំមើលថាចាំមកវិញទិញបានអីគេខ្លះអានេះគេធ្វើដំណើរទៅហើយយើងដើរទៅបឡាបឡាហ្នឹងឬសំលេងទឹកជ្រោះហូវូវូហ្នឹងហើយមានក្មេងក្មេងដូចកន្លែងនេះកាត់មកដល់កន្លែងនេះគឺច្រកផ្លូវទៅដូចច្រកផ្លូវទៅហ្នឹងមានអ៊ំម្នាក់គាត់លេងភ្លេងឬក៏គេហៅថាចាប៉ីចាប៉ីឃ្លោកចាប៉ីឃ្លោកហ្នឹងព្រោះមែនតើដូចនៅខាងដើមវីដេអូខ្ញុំដាក់បន្តិចមិញហ្នឹងគឺសំលេងចាប៉ីឃ្លោកឥឡូវនេះគឺធ្វើដំណើរទៅគោលដៅយើងគឺទៅដល់ទឹកជ្រោះមុនហើយបានយើងធ្វើអីគេបន្តទៀតចាំនឹងចាំទស្សនាទាំងអស់គ្នាហើយនេះគឺចុចកាមេរ៉ារេចុះរេឡើងបើថានិយាយបានមកហើយថតឲ្យបានច្រើនថតទាំងផ្លូវថតទាំងអីទៅទៀតថតគេដើរហ្នឹងក៏ថតហើយហ្នឹងច្រកចូលហ្នឹងមានគេដាក់ផ្លាកថាទៅកន្លែងណាកន្លែងណីខ្ញុំដើរអត់ទាន់សອບទេទៅលើកទី1អត់ទាន់សອບហើយទៅលើកទី2ហ្នឹងទៅតែងចង់ទៅតែងស្លៀកពាក់វាជនជាតិអីចឹងណាថតគេដើរមកអស់ចិត្តឥឡូវមកថតខ្លួនឯងនៅមកផ្លាកទឹកធ្លាក់ហ្នឹងទៀតហើយព្រោះថាថតរូបផងថតអីផងថតរូបផងចុចថតវីដេអូផងចឹងទៅបានទាំងវីដេអូបានទាំងរូបហើយនេះគឺខ្ញុំឃើញអ៊ំស្រីម្នាក់ហ្នឹងគាត់ស្ពាយកផាអាហ្នឹងគេហៅកផាគាត់ស្ពាយកផាមានដាក់ផ្លែឈើដាក់ថ្នាំអីយកទៅលក់នៅខាងក្រោមតិចទៀតនេះខ្ញុំនឹងធ្វើដំណើរទៅតាមគាត់ដើម្បីថានៅខាងក្រោមហ្នឹងមានលក់អីគេខ្លះព្រោះថាទៅនឹងគឺចង់ទិញរបស់លបទិញផ្លែឈើទិញថ្នាំអីមួយចំនួនយកមកផ្ទះវិញដែរហើយនេះឃើញផ្លាកប៊ូស្រានេះតំណងក៏ដើរមើលចង់ឲ្យគេថតថៃខ្ញុំហើយក្មួយខ្ញុំមកជួយថតឲ្យអញ្ចឹងណាក៏ពេលហើយក្មួយមកឲ្យជួយថតឲ្យក៏ធ្វើជីកតូងជីអីយកលេងទៅដូចមានមកតែឯងតាមពិតមកគ្នាច្រើនដែរហើយមកអង្គុយរីឡាក់កន្លែងនេះគឺទេសភាពមានព្រៃឈើហើយដាក់ផ្លាកថាប៊ូស្រាមួយម៉ាត់នេះគឺស្អាតស្រស់ស្អាតមែនតើហើយក៏បបួលគាត់ឲ្យថតទៅខាងនោះបន្តិចចង់ដើរទៅខាងនោះថាមានអីគេអញ្ចឹងណាអញ្ចឹងក៏មានវីដេអូដើរម្នាក់ឯងដើរខ្លួនឯងអញ្ចឹងទៅមានអ្នកថតឲ្យតាមពិតក្មួយអ្នកថតឲ្យទេអ្នកពាក្យថាប៊ូស្រានេះផ្លូវទៅចុះទៅទឹកជ្រោះប៉ុន្តែខ្ញុំអត់ចុះតាមទឹកហ្នឹងតាមផ្លូវហ្នឹងឯងក៏ត្រឡប់ទៅខាងផ្លូវមួយទៀតអញ្ចឹងណាតែគាត់ដើរទៅធ្វើសំដែងដើរក្នុងព្រៃដែរអញ្ចឹងណាព្រោះលើកទី1ហើយហើយបញ្ចូលសំឡេងនេះឬក៏ពាក្យអីហ្នឹងឯងហ្នឹងរហូតសំខាន់តែភ័យទោសផងបើមានបញ្ហាឬការបញ្ចូលសំឡេងព្រោះអត់ស្អីចេះបញ្ចូលសំឡេងចេះថាបាននិយាយនិយាយតាមរូបភាពវីដេអូហ្នឹងទៅហើយនេះក៏ថាប៉ណ្ណឹងបានថតឡើងប៉ណ្ណឹងបានក៏ធ្វើដំណើរថតជើងវិញម្ដងក៏ឲ្យគាត់ថតទៅកុំឲ្យថតច្រើនពេកថតជើងដើរទៅផ្លូវនោះផ្លូវគេទៅខាងនោះយើងក៏ធ្វើដំណើរទៅតាមផ្លូវដែលគេប្រាប់វិញទៅហើយមុននឹងធ្វើដំណើរទៅតាមផ្លូវដែលគេប្រាប់នឹងក៏ហៅម៉ែមកថតកន្លែងហ្នឹងហៅម៉ែឲ្យតាមកថតកន្លែងផ្លាកប៊ូស្រាមានតោងមានអីនឹងអង្គុយនឹងមានតំណងដែរចឹងណាស្អាតស្អាតទុកជាអនុស្សាវរីយ៍ហើយក៏យើងបន្តដំណើរទៅកន្លែងមួយទៀតគឺទៅទឹកជ្រោះប៊ូស្រានឹងឯងដំណើរទៅទឹកជ្រោះប៊ូស្រានេះយូរដែរមិនទាន់ទៅដល់ទេនេះ voy over ឡើងស្អកក៏ហើយមិនទាន់ទៅដល់ដែរទឹកជ្រោះទៀតនេះឥឡូវនេះមានតាបងខ្ញុំហើយនឹងម៉ែហើយនឹងក្មួយបងខ្ញុំនឹងក៏ដើរទៅមុខមុននេះហើយនៅតាមផ្លូវជិតដល់ទឹកជ្រោះហ្នឹងគឺមានលក់នំខ្មែរយើងនំខ្មែរនំជនជាតិភាគតិចពណ្ណងអីហ្នឹងមានច្រើនមែនតែនផ្លែឈើធម្មជាតិរបស់យើងមើលទៅតំណងមែនតែនប៉ុន្តែកន្លែងហ្នឹងអត់បានទួយទិញគាត់ទេចង់តែមើលដល់ក្រោមទៀតស្ិនអត់ទាន់ទិញយើងចាំមកវិញត្រូវឃ្លានត្រូវអីបានទិញអញ្ចឹងណាហើយយើងដើរបន្តទៅទៀតឃើញមានទេសភាពគឺស្រស់ស្អាតមែនតែននេះអ្នកទាំងអស់គ្នាឃើញហើយផ្លូវទៅហ្នឹងគឺសុទ្ធតែធម្មជាតិស្រស់ស្អាតអត់មានអីសម្រាប់ស្បោងទីគឺសត្វស្លឹកឈើអញ្ចឹងទៅគឺធម្មជាតិប្រេះប្រេះខ្លាំងមែនតើគឺកន្លែងហ្នឹងឯងដែលអ្នកទាំងអស់គ្នាគួរទៅលេងឲ្យស្គាល់ឲ្យអីអញ្ចឹងណាព្រោះទឹកធ្លាក់ធម្មជាតិនេះគឺស្រស់ស្អាតខ្លាំងតែម្ដងព្រោះថាខ្ញុំជាលើកទី1ដែលមកទៅដល់ហើយចង់ទៅទៀតទោះជាផ្លូវវែងឆ្ងាយយ៉ាងណាក៏ដោយក៏ខ្ញុំចេញពីខេត្តតកែវទៅដល់តម្រាំទៅដល់ហ្នឹងយូរខ្លាំងមែនតើទៅច្រើនម៉ោងមកដល់ឥឡូវនេះមកដល់កន្លែងចដាចុះទៅទឹកជ្រោះប៊ូស្រានឹងឯងគឺមានគេលក់គ្រាប់ធញ្ញជាតិមានលក់អីច្រើនមែនតើជាពិសេសចាប់អារម្មណ៍ឃ្លោកនៅស្រុកយើងក៏មានឃ្លោកដែរប៉ុន្តែនៅកន្លែងនេះឃ្លោកគេធំធំអញ្ចឹងណាតំណងហើយមានផ្លែ
អានេះស្អីគេទៀបប្រាំងអីចង់ផ្លេចទៀបប្រាំងមានថ្នាំខ្មៅមានអីមានចាយមានឆ្អឹងនេះឆ្អឹងសត្វឆ្អឹងអីមានថ្មិញមានអីខ្ញុំមិនដឹងអីគេខ្លះអាហ្នឹងគេវាទៅធ្វើជាថ្នាំយកទៅអីដឹងគេហៅអាយីហៅអីណាខ្ញុំអត់ស្គាល់ស្គាល់ទេតែដឹងតែគេអាចយកទៅធ្វើជាថ្នាំបានហើយនេះមានបងប្អូនប្រជាពលរដ្ឋនៅតំបន់ហ្នឹងក៏លក់ដូរច្រើនមែនតើហើយនេះឲ្យក្មួយថតឲ្យទៀតដែរគឺដើរធ្វើដូច review អញ្ចឹងណាធ្វើដូចតារាទៅដើរ review ថានៅតំបន់ហ្នឹងមានលក់អីគេខ្លះប៉ុន្តែមែនតារាមែនអីទេណាគាត់ចេះតែដើរថតដើរអីទៅទេហើយក៏អត់ចេះ review អីដែរមើលតាមជាក់ស្ដែងហ្នឹងទៅគឺខ្ញុំទៅដល់ហ្នឹងគឺដើរចុះចុះដើរឡើងមើលរបស់គេអានេះឃើញឃ្លោកនេះតំណងទៅលើកបរិຫານមួយទៀតហើយខ្ញុំចាប់អារម្មណ៍ខ្លាំងមែនតើអត់ទៅឡានមកព្រោះនៅផ្ទះជាប់ឡានជាប់ផ្លូវមិនមែនជាប់ឡាននៅផ្ទះជាប់ផ្លូវអញ្ចឹងឡានតូមកមានសម្លេងរំខានក្នុងវីដេអូហ្នឹងតិចមិញហ្នឹងចង់និយាយថាចាប់អារម្មណ៍ជាមួយឆាត់នេះឆាត់តាមផ្លូវចុះទៅទឹកជ្រោះហ្នឹងទឹកគេដាក់ផ្លាកគេដាក់ឆាត់ហ្នឹងគឺស្អាតស្អាតមែនតើតាប៊ូស្រាខ្ញុំស្រឡាញ់ប៊ូស្រាខ្ញុំស្រឡាញ់ទឹកគ្រោះប៊ូស្រាអញ្ចឹងណាគឺស្រស់ស្អាតមែនតើពណ៌ស៊ីជាមួយនឹងធម្មជាតិទៀតគឺមើលទៅស្អាតដូចគ្នាអញ្ចឹងណាដូចយើងដាក់នៅតាមផ្លាកតាមផ្ទះតាមស្រុកភូមិយើងមានផ្លាកលាយផ្លាកស្រាបៀផ្លាកអីតែនេះអត់ទេគឺផ្លាកខេត្តមណ្ឌលគិរីទាំងអស់គឺខ្ញុំស្រឡាញ់មណ្ឌលគិរីនេះគឺមើលទៅស្អាតមែនតើហើយកន្លែងនេះថាអើតោះថតតែកោម្ដងថតកន្លែងនេះអស់ហើយយើងថតមកដល់ទឹកជ្រោះហើយនេះគឺរំភើបមែនតើមកដល់ទឹកជ្រោះប៊ូស្រាជាលើកទី1អញ្ចឹងរំភើបទៅយាយហើយគេធ្វើផ្លូវធ្វើអីស្អាតមែនតើកន្លែងនេះគឺខ្ញុំទៅខែអត់ស្អាតមានទឹកប៉ុន្តែប៉ុណ្ណឹងទឹកល្មមលេងហ្មងបើទៅខែភ្លៀងខ្លាំងមានទឹកខ្លាំងទេពិបាកលេងលេងយាយហើយចាំមើលខ្ញុំបានលេងអត់ប៉ុន្តែអ្នកទាំងអស់គ្នាទៅមើលខាងនោះសិនណោះទឹកអូយស្អាតខ្លាំងមែនតើលើកទី1ហើយបានមកដល់ទឹកជ្រោះប៊ូស្រាហើយនោះតែឃើញផ្លាកខ្លាំងនោះគឺរត់ទៅតែម្ដងខាងកាមេរ៉ាក្មួយរបស់ខ្ញុំកាន់កាមេរ៉ាហ្នឹងមកចង់តន់ហ្នឹងខ្ញុំទៅមុននេះសង្វាតទៅថតរូបថតអីចឹងព្រោះលើកទី1មកដល់មិនដែរបានមកដល់ទេលើកទី1ហើយនេះមានក្រាលកាតេលក្រាលអីសម្រាប់ឲ្យយើងជួលអង្គុយតែអត់បានអង្គុយទេព្រោះប្រញាប់ទៅហើយញ៉ាប់ទៅថតរូបញ៉ាប់ទៅអីដើរចុះដើរឡើងនឹងក៏ដល់ម៉ោងត្រឡប់មកវិញអញ្ចឹងណាយើងក៏តដំណើរទៅហូបអីនៅកន្លែងមួយទៀតអញ្ចឹងទៅនេះគេដាក់ខ្ញុំស្រឡាញ់មណ្ឌលគិរីអត់តន់ថតនឹងរូបហ្នឹងឯងហើយក៏ថតវីដេអូទៅដល់កន្លែងទឹកជ្រោះនោះសិនបំណងថាមកដល់កន្លែងទឹកជ្រោះឥឡូវមកដល់ហើយនេះពិតជាសុបាយខ្លាំងមែនតើបំណងមួយទៀតលើកទី2ហ្នឹងទៅថតឲ្យបាននៅឈុតជនជាតិភាគតិចហើយខំហាត់ប្រាណដូចផងឲ្យមានសេចក្ដីភ័យមានអីទៅទៅថតឃើញស្អាតអញ្ចឹងណាមិនមានក្បាលពោះមានអីទៅថតឡើងហ្នឹងទៅយើងស្លៀកពាក់មិនមានអាយអីទៅខ្លាចថតទៅអត់ស្អាតស្អាតហើយនេះរូបភាពកាត់មកដល់កន្លែងទឹកជ្រោះធ្លាក់វិញខាងក្រៅវិញម្ដងខ្ញុំមកដល់ថតម្នាក់ឯងអញ្ចឹងណាបាក់ថតឥឡូវនេះកាន់កាមេរ៉ាម្នាក់ឯងថតមុខទៀតហើយគាត់ថាមកដល់នេះគឺអត់បានថតជាប់ខ្លួនឯងខ្លាចគេមិនជឿថាមកដល់អញ្ចឹងទៅហើយនេះសម្លេងឆ្កែព្រុសទៀតឯងចូលសម្លេងពេលយប់ឆ្កែព្រុសទៀតឯងថាថតវីដេអូនៅនោះទៅវាសម្លេងរំខានមានគេមានឯងនិយាយលោឡាយអញ្ចឹងទៅមកដល់ផ្ទះបញ្ចូលសម្លេង voice over នៅមានសម្លេងរំខានឆ្កែព្រុសឆ្កែអីឡានបឡានក៏ play ទៀតតែมันជាបញ្ហាយ៉ាងណាក៏ទៅតែបញ្ចូលសម្លេងវីដេអូនេះឲ្យបានព្រោះថាធ្វើវីដេអូអត់ផុសអត់អីថតវីដេអូយកមកទៅអីបើអត់ធ្វើអត់សំចូលសំឡេងអត់ផុសដែរអញ្ចឹងក៏ធ្វើតែឥឡូវនេះ voice over ទាំងឆ្កែព្រុសទាំងសំឡេងឡាននឹងហើយក៏ទៅដល់ឃើញគ្រួសារមួយនេះគាត់ត្រៀមស្លៀកពាក់ធ្វើជាជនជាតិភាគតិចភ្នងអីចឹងណាគឺចង់មានការចង់ថតជាខ្លាំងប៉ុន្តែទៅនឹងគឺប្រញាប់គឺបងប្អូនពូមីងរបស់ខ្ញុំគាត់ប្រញាប់តែអញ្ចឹងណាក៏យើងអត់បាននៅថតទេហើយបើមានឱកាសទៅក្រោយទៅជាមួយគ្រួសារទៅម្នាក់ឯងអីក៏គឺនឹងជួលសំលៀកបំពាក់ជនជាតិភាគតិចនឹងថតឲ្យបានថតនៅកន្លែងមុខទឹកជ្រោះឧស្រានឹងព្រោះថាមិនងាយបានទៅទេព្រោះឆ្ងាយមែនតើឥឡូវនេះឃើញគេថតឃើញគេថតនឹងគឺសប្បាយមែនតើហើយបន្ទាប់ពីមើលគេថតហើយខ្ញុំបានសុំគាត់ថតជាមួយកូនគាត់នឹងមកអោបហើយចុះមកក្រោមនេះឃើញគេថតច្រើនទៀតក៏ចង់មានការចង់ថតជាខ្លាំងប៉ុន្តែអត់បានថតទេក៏ឡើងមកមើលទឹកជ្រោះនេះតិចព្រោះថាយើងប្រញាប់ទៅខេត្តរតនគិរីអីបន្តទៀតយើងត្រូវទៅរតនគិរីទៅ
ព្រះវិហារហើយបន្តមកទៀតយើងត្រូវទៅដល់សៀមរាបទៀតអញ្ចឹងយើងដើរលេងឲ្យបានច្រើនខេត្តអញ្ចឹងយើងដើរលេងរបៀបលឿនលឿនអញ្ចឹងទៅឥឡូវនេះឡើងមកខាងលើបន្តិចដើម្បីចង់ប៉ះទឹកនឹងការថាត្រូវមូលប៉ុន្តែដោយសារតែយើងមានការបញ្ញាំអញ្ចឹងក៏យើងអត់ងាយទេយើងឡើងមកថតទុកដល់លើបន្តិចហើយក៏យើងធ្វើដំណើរទៅវិញអញ្ចឹងទៅហើយនេះគឺមានការចង់ឡើងទៅលេងទឹកឡើងទៅថតដល់ខាងលើប៉ុន្តែដោយសារតែយើងជាហើយវែងវែងហើយមួយទៀតប្រាក់វិជាអញ្ចឹងក៏យើងអត់ហ៊ានឡើងទៅបាយទឹកអស់អញ្ចឹងទៅហើយនៅមួយទៀតខ្លាចក៏អើផងទឹកហូរទៅមានស្លាយមានអីអញ្ចឹងទៅហើយក៏ឲ្យកាមេរ៉ាមែនមួយអេបអូនរបស់ខ្ញុំកន្លែងនេះអូនរបស់ខ្ញុំថតវិញម្ដងបាយទៅខាងក្រោមហើយក៏ចុះមកខាងក្រោមវិញថាមើលទេសភាពគេថតរូបថតអីអញ្ចឹងហ្នឹងឃើញក្រុមសួរសារគាត់នឹងគាត់តែងទៅអស់គ្នាអញ្ចឹងទៅគឺស្រស់ស្អាតហើយប្លែកមែនទែនព្រោះថាមានបានទៅដល់ហើយក៏យើងអត់បានឃើញជំនឿភាពតែផ្ទាល់ផ្ទាល់ជាក់ស្ដែងយើងក៏ទៅបានតែងខ្លួនឯងហ្នឹងភាពកាក់តែងខ្លួនឯងដើម្បីទុកជាអនុស្សាវរីយ៍ហើយក៏មានឱកាសថតធម្មហាត់ប្រាណឲ្យស្អាតទៅស្លៀកពាក់ឈុតហ្នឹងថតឲ្យស្អាតតែម្ដងអានេះគឺយើងធ្វើដំណើរឡើងទៅវិញឯងធ្វើដំណើរឡើងទៅវិញហ្នឹងក៏ថតទៀតដែរថតសកម្មភាពមានឃើញអីខ្លះចឹងណាមានលក់អីគេខ្លះអូថតពីមកបញ្ញាពេកហើយតិចទៀតនេះខ្ញុំឡើងទៅវិញហើយនឹងទិញសម្ភារៈនៅខាងលើតែពេលទិញនឹងបានថតឬក៏អត់ទេអ្នកផលិតបាទតែចាំមើលដល់ចុងវីដេអូមកថាមានបានថតកន្លែងទិញតថ្លៃអញ្ចឹងណាដូចអត់តថ្លៃទេទិញយកមកទិញបានកសែងមួយកសែងដែលដូចជាជនជាតិភាគតិចគេប្រើប្រាស់អញ្ចឹងណាជនជាតិភាគតិចគាត់អ្នកត្បាញអ្នកអីធ្វើពីអំបោះអញ្ចឹងទៅថ្ងៃនេះមានផ្លែឈើមានអីមានភេសជ្ជៈមានអីដូចយើងដែរអញ្ចឹងណាប៉ុន្តែខ្ញុំអត់ចាប់អារម្មណ៍ភេសជ្ជៈចាប់អារម្មណ៍តែផ្លែចេកនេះចេកនេះធំធំមែនតើហើយពណ៌វាខុសពីចេកយើងធម្មតាហើយដើរទៅទៀតឯងដើរទៅលើនេះទៀតឃើញឃ្លោកទៀតចាប់អារម្មណ៍ឃ្លោកទៀតឃ្លោកហ្នឹងឃ្លោកដាក់យកមកដាក់ស្រាដាក់អីតែអត់សួរនឹងគេយកទៅដាក់អីគេនេះលពើអីធំធំមែនតើចេកហ្នឹងគឺធំធំមួយឆ្អែតតែម្ដងឥឡូវនេះយើងធ្វើដំណើរឡើងទៅវិញនេះផលតាមផ្លូវនឹងឃើញផ្លែឈើអ្នកទាំងអស់គ្នាឃើញមានផ្លែចេកមានផ្លែអានេះទៀបបារាំងមានគ្រាប់ធញ្ញជាតិមាននំមានអីរបស់បងបងក៏លក់អញ្ចឹងដែរហើយក៏មានបញ្ហាសំឡេងរំខានដោយសារឆ្កែព្រោះឆ្កែអីមិនមែននៅក្នុងវីដេអូហ្នឹងទេគឺវីដេអូហ្នឹង voice over ពីផ្ទះទៅទេហើយសំឡេងឆ្កែព្រោះឆ្កែអីហ្នឹងវានៅផ្ទះខ្ញុំអញ្ចឹងទៅក៏ចូលមកក្នុងវីដេអូនឹងខ្លះទៅហើយនេះមកដល់កន្លែងម៉ែខ្ញុំគាត់ទិញថ្នាំគាត់ទិញនេះគាត់ទិញផ្លែទៀបបារាំងហ្នឹងព្រោះគាត់ចូលចិត្តហូបវាល្អសម្រាប់សុខភាពផងហើយវាជាបោះធម្មជាតិទៀតកាន់តែល្អហើយឡើងមកដល់ខាងលើនេះថាឃើញភ្ញៀវទេសចរយើងមកលេងកំសាន្តនៅទឹកជ្រោះអូស្រានេះច្រើនកកកមែនតើអញ្ចឹងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងដែលបានឃើញបងប្អូនខ្មែរនិងជនជាតិបរទេសអញ្ចឹងមកលេងកំសាន្តនៅតំបន់នេះច្រើនណាស់ក៏ដូចជាជួយដល់បងបងនៅសហគមន៍នេះឲ្យមានជីវភាពប្រសើរឡើងជាមុនផងដែរហើយឡើងមកដល់កន្លែងនេះដែរគឺឃើញអ៊ំប្រុសអ៊ំស្រីនេះអ៊ំស្រីក៏អង្គុយលក់ផ្លែឈើលក់អីចឹងអ៊ំប្រុសក៏លេងភ្លេងយ៉ាងពិរោះរណ្ដំតែម្ដងគឺគេហៅថាឃ្លោកគេហៅថាចាប៉ីឃ្លោកក៏អញ្ចឹងនេះខ្ញុំដាក់វីដេអូនឹងឲ្យអ្នកទាំងអស់គ្នាស្ដាប់តែម្ដងទៅព្រោះថាចង់ដឹងសំឡេងវាពិរោះបែបណាផងដែរបន្ទាប់ពីខ្ញុំនៅចូលស្ដាប់សំឡេងចាប់បៃឃ្លោកដល់ពីរស់លងលូចនឹងហើយខ្ញុំក៏បន្តដំណើរឡើងមកខាងលើវិញដើម្បីទិញសម្ភារៈអីចឹងណាដល់ពេលឡើងមកដល់ខាងលើនេះគឺឃើញអ៊ំប្រុសម្នាក់នេះគាត់លេងយ៉ាងបរោះមកបែបជាផងដែរខ្ញុំនិយាយមែនគឺសំឡេងរបស់គាត់កេះចាប៉ីឃ្លោកនេះពិរោះខ្លាំងមែនតើពិរោះឲ្យធ្វើឲ្យខ្ញុំនឹកដកកាលខ្ញុំទៅលេងនៅក្នុងហើយឲ្យតែឃើញបាត់ភ្លេងឬក៏ឮសំឡេងបែបហ្នឹងគឺនឹកឃើញចង់ទៅលេងខេត្តហ្នឹងទៀតតែម្ដងឥឡូវនេះវីដេអូកាត់មកដល់កន្លែងខ្ញុំមកច្រកខាងមុខខ្ញុំទិញបានសម្ភារៈ
តែងវត្ថុអនុសាវរីយ៍ហើយក៏បងស្រីម្នាក់នេះគាត់ហៅខ្ញុំឲ្យភ្លក់ស្រាផាសិនដែលយើងឃើញនៅការច្រកចូលហ្នឹងក៏ភ្លក់បន្តិចទៅហើយភ្លក់គ្រប់មុខតែម្ដងហើយពូរបស់ខ្ញុំគាត់បានជួយទិញពីបីដបដែរយើងមកផ្ទះវិញអញ្ចឹងណាហើយអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះពីដើមរហូតដល់ចប់សូមអរគុណជម្រាបលាបាយបាយ